អាយុកាន់តែច្រើននឹងកាន់តែយល់ថារឿងខ្លះសុខចិត្តស្ងាត់ស្ងៀមល្អជាងព្រោះនិយាយចេញទៅក៏គ្មានអ្វីប្រសើរឡើយជួនកាលមានតែកាន់តែយ៉ាប់ជាងមុនទៀតផងហើយរឿងខ្លះគួរតែធ្វើស្ងៀមស្ងៀមកុំលោឡាមិនចំបាច់បង្ហាញអារម្មណ៍ឬយោបល់អ្វីច្រើនពេកនោះទេព្រោះវាមិនមានផលល្អដល់ខ្លួនយើងឡើយសប្បាយចិត្ត ក៏សบายឲ្យល្មមល្មមខូចចិត្តក៏ខូចចិត្តល្មមល្មមអាយុកាន់តែច្រើនត្រូវប្រាសតិឲ្យកាន់តែច្រើនគិតគូរពិចារណាឲ្យល្អិតល្អន់គ្រប់រឿងមុននឹងនិយាយឬសម្រេចចិត្តធ្វើអ្វីមួយព្រោះមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែស្រឡាញ់ឬសរសើរយើងនោះទេផ្ទុយទៅវិញបើយើងភ្លេចខ្លួនធ្វើអ្វីមិនត្រូវនោះ នឹងមានមនុស្សជាច្រើនចាំរិះគន់យើងពិភពលោកនេះមិនគួរឲ្យខ្លាចនោះទេប៉ុន្តែវាក៏មិនស្រស់ស្អាតដូចក្នុងប្រឡោមលោកដែរ ការពិតខ្លះនឹងធ្វើឲ្យយើងឈឺចាស់ហើយពេលខ្លះគឺពិបាកទទួលយកទៀតផងប៉ុន្តែបើយើងក្លាហានគ្រប់គ្រាន់ហើយហ៊ានទទួលយកការពិតនោះយើងនឹងមានឱកាសរស់នៅក្នុងពេលបច្ចុប្បន្នឲ្យបានកាន់តែប្រសើរជាងមុនមិនខានទទួលស្គាល់ថាមនុស្សដែលយើងស្គាល់ហើយគិតថាស្គាល់ច្បាស់នឹងផ្លាស់ប្ដូរលើថ្ងៃណាមួយមនុស្សដែលយើងស្រឡាញ់នឹងឃ្លាតឆ្ងាយពីយើងលើថ្ងៃណាមួយមិនខាន នៅក្នុងលោកនេះគ្មានអ្វីថិតថេរនោះទេសូម្បីតែជីវិតយើងផែនដីដែលមានកំណើតមករាប់សិបលានឆ្នាំក៏បានប្រែប្រួលពិភពមួយដែលគ្មានអ្វីអាចរស់នៅបានសោះមកខ្លាយជាជំរកមនុស្សសត្វដល់ទៅជាង7កោដិតទៅហើយហើយផែនដីនឹងបន្តប្រែប្រួលទៅជាគ្មានអ្វីអាចរស់នៅបានសោះប្រសិនបើសកម្មភាពរបស់មនុស្សលោកមិនបានគោរពច្បាប់ធម្មជាតិ បើយើងទទួលស្គាល់ការពិតទាំងអស់នេះហើយយើងប្រហែលជាឲ្យតម្លៃនៃបច្ចុប្បន្នភាពដែលយើងកំពុងតែមាននេះកាន់តែខ្លាំងជាងមុនពេលយើងដឹងថាមនុស្សជាទីស្រឡាញ់របស់យើងនឹងចាកចេញពីយើងឬយើងនឹងចាកចេញពីមនុស្សជាទីស្រឡាញ់របស់យើងយើងនឹងចាប់ផ្ដើមបែងចែកពេលវេលានិងចំណាយពេលវេលាដ៏មានអត្ថន័យជាមួយពួកគេកាន់តែច្រើនបើយើងអាចដឹងខ្លួនទាន់ពេល នោះយើងនឹងមិនបណ្ដោយឲ្យភាពអាត្មានិយមនិងភាពលោភលន់មកធ្វើជាម្ចាស់នៃជីវិតយើងទេពីព្រោះថាមានតែសេចក្តីល្អនិងគុណធម៌ទើបធ្វើឲ្យគេចងចាំយើងនៅក្នុងបេះដូងរបស់គេទោះបីថ្ងៃណាមួយយើងគ្មានវត្តមាននៅលើភពផែនដីនេះតទៅទៀតក៏ដោយ សុំទោសគឺជាពាក្យដងងាយក្នុងការនិយាយចេញមកប៉ុន្តែបើយើងប្រើពាក្យនេះញឹកញាប់រហូតខ្លាយជាទម្លាប់សម្រាប់តែការដោះសារឬមិនចង់ទទួលស្គាល់ការពិតទៅលើរឿងអ្វីមួយនោះមិនយូរទេពាក្យនេះនឹងខ្លាយជាឥតនៃមិនខានឡើយហើយមនុស្សដែលយើងតែងតែប្រើពាក្យនេះជាមួយនឹងដកទំនុកចិត្តនឹងការជឿជាក់ចេញពីយើងម្ដងបន្តិចម្ដងបន្តិច កុំប្រាពាក្យសុំទោសទៅលើកំហុសដដែលដដែលដែលអ្នកបានធ្វើម្ដងហើយម្ដងទៀតព្រោះមនុស្សដែលទុកចិត្តអ្នកគេអាចទទួលយកពាក្យសុំទោសបានតែម្ដងឬពីរដងប៉ុណ្ណោះបើអ្នកប្រាពាក្យសុំទោសរាប់ពាន់ដងដើម្បីយករួចខ្លួនមួយពេលនោះពាក្យសុំទោសរបស់អ្នកនឹងលែងមានតម្លៃទៀតហើយ
Nơi thức ngay nà mùi, nẹ miên à rộng thà, chì vượt nẹ thả lẹ chốt đồn đà, sư tệ đo chùm nội xôn. Chô chạm thà, nụ cư chì bê về liệt đô xâm khán chương kỳ, đà nẹ thử khóc chô, nâng rừng mô bông phốt xâm rạp khuôn ai. Tụ bấy chì vượt chụp rừng lùm bà giang ná gọt đà, cùng tuần áo xâm khâm. Nẹ thử tư xoay nhờ rộng hẹt phòl mùi, đâm bây ạ khuôn ai nhờ rút nơi bần tỏ. Rút hẹt phòl mục hỏi, cứ chìa cầm lăng chân, để ai thử bơ ở nhà tòa xù rồi hốt đo tí bông phốt bà. Bà nhạc hà, ủ bất xác, rừng khó bông nọ, nhẹ nà mình thử lộp chụp tư. Châm lòng, cứ cứ miễn đi. Giang hỏi nạc có chụp bát mà đoàn đài, nè khá nông chì vượt ở rộng bóng mình nụ mà nẹ. Bên vì liệt đá từ một rộng ngày, khá miễn chăm nọ nà mà nẹ lời. Bà sân bà dương mình prong tù sủa cạp vịt, hơi riêng áp hì vọt khá lùn ánh nụ tì. Mình dù mình chặt dương nhưng lành miễn ở cả thịt hỏi. Rừng khá lạc, dương tư riêng bần đòi tám đồng nà thô mà chết ở bỏ vị. Riêng tư tù sủa cạp vịt, nâng riêng hạ nữ nhà, ôi khuôn anh, cắt chất bì rừng nà, đa khu bị đàn giả mặt thập hiệp rồi bỏ khuôn khẳng bì. Đâm bây dọc bê về liên lúc, mộc đọt lơ vầy để khuôn anh vỡ bán chì một dần. Miền này thả, dương tư riêng xâm qua lại đăng, nâng riêng lẹ bóng mà hay chật tả, trong phù rừng nà, để dương đăng chứ bác thả, dương mình ai cái bạc bạc. Hai đồ vầy, có bước thả rừng tiền lúc, cứ chết đồng nào này thôi mà chết khẳng cạc. Đôi chân này, dương mình miễn là tập hiệp cực cồn, khăn ông ca trụ trả cực cồn, rưu bình chia tám chùm nòng chật ở rộ bỏ dương bàn lạ. Bởi dương chi dương bật chẳng nâng ca bất nà mùi, bởi bán nâng dương cũng phong tếp chi dương, khuất khai cùng ôi rè, rưu khuất bệ át tích cùng ôi lịch dặn đôi chân hộ đại. Bốn, cứ dương cũng phong tếp chi dương thư vư rưu đai mình ai tư rùi. Chỉ là tập hòa trong cả rời, dương miên tệ thư bạp khuôn anh, đời xa rừng nịch tái bẩn mộng.